នេះជាថ្ងៃទី16ខែកុម្ភៈឆ្នាំ2019អង្គខ្ញុំកណ្ណាធម្មភាពសិក្ខាញោទេមនីជាតំណាងឲ្យពុទ្ធបរិស័ទនៃរដ្ឋអេតិកាសហរដ្ឋអាមេរិកបានពំនាំយកនៅអំណោយបន្តិចបន្តួចដើម្បីជូនដល់ជនរងគ្រោះដែលមានឈ្មោះថាហ៊ុនច័ន្ទដែលត្រូវបានអញ្ញាធិបតេយ្យដីមានផលិតបានបាញ់ប្រហារនៅក្នុងវត្តស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យរាជធានីភ្នំពេញហើយឥឡូវនេះមកបានជុំមកជុលគឺអវយវៈរបស់គាត់ពាក្យតាខ្លួននេះគឺខូចអស់ហើយបងជើងនឹងគឺអត់មានចលនាការកម្រើកគឺអត់មានទេបងចិត្តទេគឺអាត្មាឡនេះគឺទឹកធៀបជាស្ដែងមានការរំពឹកមានការអនុអសោដែលឃើញអូនប្រុសទទួលនៅការជិះចាប់ដែលអូនជានិស្សិតជាបញ្ញវន្តឆ្នាំទី4រៀនចិត្តចប់ហើយបានបងប៉ុន្តែកម្មជាអកុសលដោយសារបានទទួលរងគ្រោះដែលធ្វើឲ្យអូនបានបាត់បង់នៅអនាគតគឺអវយវៈដែលមិនអាចដំណើរការបានណាបងហើយជាពិសេសគឺម្ដាយដែលគាត់សង្ឃឹមថាកូនច្បងនឹងផ្ដល់នៅពលឺដល់កូនដតីទៀតដែលគាត់មានកូនរហូតដល់4នាក់អញ្ចឹងកូនស្បងនេះតាមអាត្មាបានសំណេះសំណាលជាមួយម្ដាយរបស់គាត់នឹងគឺគាត់សង្ឃឹមថាមានតែកូនបងនេះឯងហើយដែលអាចជួយផ្ដល់នៅពលឺដល់កូនទាំង3រូបទៀតដោយសារកូនបានតស៊ូដើម្បីសិក្សារៀនសូត្ររហូតដល់ចិត្តចប់ហើយនោះក៏ប៉ុន្តែឥឡូវនេះក្តីសង្ឃឹមក៏បានបាត់បង់ដោយសារទទួលរងគ្រោះដែលពលិសបានបាញ់ប្រហារត្រូវកូនរហូតដល់ពិការអវយវៈហើយខ្ញុំកណ្ណាថាភាពជាតំណាងឲ្យសប្បុរសជនប្រសង់ញាតិយោពុទ្ធបរិស័ទទាំងអស់នៃរដ្ឋនិតិខាត់បានធ្វើនៅបុណ្យការប្រាក់សាមគ្គីកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2014នឹងគឺបានបច្ច័យចំនួន7000ដុល្លារជាងណាក៏ប៉ុន្តែក្នុងចំណោម7000ដុល្លារនោះយើងក៏បានបែងចែកជូនដល់ជនរងគ្រោះនៅតាមតំបន់ផ្សេងផ្សេងក៏ហើយអាត្មានឹងបានទទួល2000ដុល្លារព្រមទាំងសប្បុរសជនជួយផ្សេងផ្សេងទៀតដើម្បីយកមកចែកជូនដល់ជនរងគ្រោះអញ្ចឹងគឺក្នុងថ្ងៃនេះអាត្មាក្នុងនាមតំណាងឲ្យបងប្អូនខ្មែររស់នៅរដ្ឋកនិតិខិតស្វ័យបិទតែបច្ច័យតិចតួចស្រួយស្ដាងក៏ពិតមែនប៉ុន្តែទឹកចិត្តដែលមានការអនុអសោដែលឃើញអូនប្រងទាំងប្រងគ្រូសារងគ្រោះដោយសារការបាញ់ប្រហាររបស់មន្ត្រីប៉ូលីសហើយយុត្តិធម៌ក៏មិនត្រូវបានផ្ដល់ដល់ជនរងគ្រោះដែរអញ្ចឹងគឺ
ក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរក៏ដូចជាបងប្អូនខ្មែររស់នៅគ្រប់ទិសទីតំបន់ទាំងអស់យើងត្រូវតែតស៊ូដើម្បីទាមទារសមសិទ្ធិសេរីភាពយុត្តិធម៌ដើម្បីឲ្យប្រទេសជាតិយើងមានការចម្រើនរុងរឿងរីកចម្រើនតទៅមុខទៀតហើយជាពិសេសក្នុងនាមខ្ញុំកណាអាត្មាភាពក៏ដូចជាបងប្អូនខ្មែរគ្រប់គ្រប់ទាំងអស់យើងត្រូវការនៅយុត្តិធម៌ត្រូវការសេរីភាពត្រូវការការគោរពសិទ្ធិមនុស្សត្រូវការគោរពច្បាប់ឲ្យបានស្មើស្មើគ្នាហើយម្យ៉ាងទៀតគឺថាក្នុងថ្ងៃនេះគឺបងប្រុសកំពុងតែសម្រាប់ជាបាលនៅមន្ទីរពេទ្យជប៉ុនឯកជនមួយដែលគេបានយកចិត្តទុកដាក់ជួយដល់បងប្រុសនាងផងចឹងគឺប្រហែលជាប្រមាណថ្ងៃទៀតគាត់នឹងចេញទៅត្រឡប់ទៅផ្ទះវិញហើយនាងផងចឹងអាត្មាឆ្លៀតក្នុងឱកាសនេះក៏សូមអំពាវនាវដល់សប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់បើសិនជាញាតិញោមមានការអាណិតអាសូរចង់ផ្ដល់ជំនួយជួយបន្ថែមដល់កូនប្រុសព្រមទាំងក្រុមគ្រួសារក៏សូមអញ្ជើញជួយបើព្រោះអាត្មាបានចុះមកផ្ទាល់នឹងឃើញថាគាត់មានការខ្វះខាតហើយម្យ៉ាងទៀតគឺគាត់បានទៅចងការប្រាក់ក៏ចងការប្រាក់គេក៏នឹងថាជាពាក្យគេច្រើនណាស់ហ្នឹងក៏$3,000ក៏មិនដឹងជាបានបច្ច័យណាសងគេទេបងចឹងទេអាត្មាជាតំណាងឲ្យបងប្អូនខ្មែរនៅនៅរដ្ឋនីតិខាត់ក៏សូមចម្រើនពរអំពាវនាវសប្បុរសជនក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់សូមមេត្តាជួយផ្ដល់ជាអំណោយដល់អូនប្រុសក្រុមទាំងក្រុមគ្រួសារបន្ថែមទៀតដើម្បីបានបច្ច័យនឹងយកទៅជាបាលបន្តទៀតបងហើយបើសិនជាញាតិញោមចង់ទំនាក់ទំនងជួយបន្ថែមអីញាតិញោមអាចទំនាក់ទំនងមកអង្គខ្ញុំកណាអាត្មាភាពផ្ទាល់ក៏បានដែរបងលេខទូរស័ព្ទអាត្មានៅសហរដ្ឋអាមេរិកនេះគឺ203 300 3579ណាស់បងហើយលេខទូរស័ព្ទនៅស្រុកខ្មែរ097 88 88 517បងបើសិនជាញាតិញោមចង់ជួយតាកតមកអាត្មាមកអាត្មានឹងយកមកជូនតលដល់ដៃបងប្រងទាំងក្រុមគ្រួសារបងចឹងអាត្មាបច្ច័យដែលបានមកចំនួន$150ក្នុងនោះមានបច្ច័យរបស់ញោមឧបាសិកាអាគំវណ្ណមុនីបងញោមបាសការគំវណ្ណមុនីនឹងគាត់បានផ្ញើតាមរយៈអាត្មានឹងជូនមកអូនប្រុសនឹងចំនួន$50ហើយបច្ច័យ$100ទេគឺជាបច្ច័យដែលបានមកអំពីបុណ្យការប្រាក់សាមគ្គីរបស់ពុទ្ធបរិស័ទរស់នៅរដ្ឋនិតិខិតរួមគ្នាទាំងអស់គ្នាអញ្ចឹងទេសូមអូនប្រុសទទួលបច្ច័យទាំងអស់នេះដើម្បីទុកសម្រាប់ជាបាលនិងចំណាយផ្សេងផ្សេងដែលបងត្រូវការហ្នឹងបងជូនបងជាបឋមសូមសង់នឹងបងប្អូនដែលរស់នៅតាមសហរដ្ឋអាមេរិកបានជួយជាទឹកប្រាក់សម្រាប់ដល់ក្រុមក្មួយបានត្រូវជាពីការអង្គជីវិតនេះហើយខ្ញុំគ្មានអ្វី
និយាយខ្លាំងសូមនិយាយទៅសូមអរគុណដល់ខ្លាំងហ្មងព្រោះអីថាបងប្អូននៅក្រៅមានទឹកចិត្តស្រឡាញ់ខ្មែរហ្នឹងមិនដូចទីរត់ធម្មតាសប្តាហ៍ថ្ងៃនេះមើលឃើញខ្មែរឃើញចង់សម្រាប់ដូចកណាអញ្ចឹងទៅការមួយជីវិតស្អីអស់អីមិនបង្ខំខ្លួនតាទៅលេងម្ល៉េះខំបង្ខំឲ្យរៀនចប់ជួបបងប្អូននៅអស់ហើយ4ឆ្នាំខ្ញុំខំរៀននៅលេខតាំងពីនៅតៃឡង់ហើយបាត់កូនណាទៅអត់ផាត់ហោសូរិនតាប់ទៅមកទីចប់បែរទៅដូចខ្លួនណាអរគុណបងប្អូនអ្នកក្រៅបានជួយខ្ញុំសូមអរគុណ